ធុសាធុសាធុសាអនុមោទាមីបានគុំឪពុកយើងកូនកូនមានឪពុកថ្លែងគុំព្រះរបស់យើងកូនណាពូសេចក្តីគោរពបូជាព្រះរបស់យើងហើយជូនបងជូនកសិករអតតទេកូនណាបេតុរាំងតាពាំងអបរាធាំងហមថមេអន្តេកូនដើម្បីឲ្យសប្បាយទៀតបន្តិចកូនណាឧកាសាឧកាសាទ្វារៈអ្នកកតាំងបេតុរាំងសាពាំងអបរាធាំងហមថមេមន្តេវគ្គនេះក្រាបទៀតយើងមិនទៅកូនគ្រប់គុណព្រះគ្រប់គុណឪពុកលើណាកូនណាលោកតាបែរមុខរកកូនអញ្ចឹងអរគុណការសាសាសក្ខមាមិផន្តេសក្ខមាមិផន្តេសក្ខមាមិផន្តេកូនមានកូនតែ3ណាបងគេនេះបងកូនឯងខមាទូជំនួសបងប្អូនលោកឪពុកលោកអ្នកដែលមានកូនកូនទាំង3សូមអនកាយគោរពខមាទូលោកណាកូននៅមិនបានបង្រើឪពុកយ៉ាងណាយ៉ាងណាឯងខមាទូគាត់ប៉ុណ្ណាឲ្យគាត់មានបលឹងឲ្យគាត់មានបលះថាមុនតាគាត់គាត់ថាគាត់គាត់ឥឡូវហ្នឹងគាត់ហ่าតាខ្ញុំសូមគាត់ឯងនិយាយបាក់ដងមកអូនជាពីបាត់ដងបងកុំមកកុំមកសុខកុំមានបាត់ប្រកាន់ប្រមាណប្រមាណកូនកូនសំបាកុំមកទួយកូនផងតបងកូនអស់គ្នាណាមានអីអ្វីយ៉ាងកូនកូនធ្វើសង្កទានទូបនណាសំបានេះសំបាកូនសំបាអនុមោទនាផងផងត្រេកអរនឹងបុណ្យរបស់កូនផងបងនិយាយការទេបងអរពូកូនទៅកូនអើយប៉ាឬក៏ថាពុកឬក៏ថាអ៊ូអញ្ចឹងតាមពាក្យដែលយើងនិយាយណាអូនអើយកូនអត់កូនមានទូមានពេអីទេបងណាអត់កូនមានទូមានពេអីទេអត់លុយមិនកូនយ៉ាងរត់អើយកូនសុខសប្បាយបងណាអើយកូនសុខសប្បាយកូនកំរងកំរាគ្រប់មុខទៀតអើយលើកតេជទានទូគាត់កូនលើកតេជទានលើកលើកត្រាក់លើកខោអីនោះគាត់ទៅគាត់ទៅលើកអីលើកអីនោះលើកឲ្យគាត់ទុកបាទហើយអាថ្វាយកុំបែកដើមជូនបនកូនជូនបនបាយកុំបបាកូនជូនបនបាទបងណាបងអើយអនុមោទនីមកណាអនុមោទនីអាកូនតិចកូនអាកូនកុំមកតាមពេកយត់ទឹកយត់ទឹកតាមពីមុខព្រះអង្គឲ្យលោកតាយកប្រាក់ព្រមអង្គប្រាវហើយណាតាចាធ្វើកិច្ចអចរាជាងមុនតិចជួសកូនកូនកូនក្រាបកូនបំប្រោះទឹកឲ្យកូនតិចហ៎ថាយាយតាចេះចូលថយអីយើងជួយចូលថយបងប្រោះទឹកឲ្យកូនតិចណាស់បាទហៅតោសាពាំងបំប្រោះទឹកកលាំងទុំរាងដល់គឺសេចក្តីកំរានដល់ព្រមយ៉ាងចូលមានដល់កូនរាខណ្ឌទុសំបតិវតាទេវបណ្ដាទាំងពួងទាំងឡាយចូលរក្សានៅកូនកម្មប្រពន្ធធានុភាវេនអ្នកដោយអនុភាពនៃព្រះគុណក្រុមព្រះអង្គសម្បស្ថាមមានអនុភាវេនអ្នកដោយអនុភាពនៃព្រះធម៌ទាំងពួងសម្បសង្ឃានុភាវេនអ្នកដោយអនុភា
ទ្ធិហោតុនិរន្តរังសូមសេរីសុវត្ថិជូនមានដល់កូនប្រុសកូនស្រីឲ្យបានគ្រប់ពេលកំបីមានកណ្ដាលហើយបងណាថាទុបីដល់កូនមិនពួងពួងពុកយើងឲ្យតាចាជួយចូលគាត់ទេមិនមកសឹកឲ្យពួងយើងណាឥឡូវបានហើយស្រេចហើយកូនបានសម្រេចថាសង្ឃទានជូនគាត់ហើយគឺថ្លែងគុំព្រះបងព្រះដំណាងពាក្យជាម្ចាស់នៃយើងណាកូនណាចេះសូត្រធម៌មិនចេះដល់គួយភ្នោះព្រឹកព្រះអង្គណាថ្លែងគុំព្រះបងណាថ្លែងគុំព្រះនមោតស្សាភគវតោអរហតោសម្មាសម្ពុទ្ធាសម្មាមោតស្សាភគវតោអរហតោសម្មាសម្ពុទ្ធាសម្មាមោតស្សាភគវតោអរហតោសម្មាសម្ពុទ្ធាសម្មាទេពសោធម្មវិជ្ជាចរណៈសម្បន្នោសុខតោលោកវិទូអនន្តរោបុរិសត្តមរសារតិសន្ថាទេវមនោសានំគន្ធោភគវិយតេតังអរហាតិគុណសង្យន្តំគន្ធំមេមិតញ្ញៈពន្ធំឥមេហេសង្ការេអតិពោជាយិមិញវាខាតោភគវតាធម្មោសង្ឃិនហិកោអកាលិកោឯហេបាសិកោអោបណយិកោបាយចានតាំងវេទីតាំងញោហៃតេតាំងវាខាតាទីគុណសង្យន្តាំងសម្មាំសេរសានិមិមិតាញ្ចសម្មាំឥមេហេសង្ការេហេអភិពោជាយិមិសុខនិបន្នោភគវតោសាបដិបន្នោភគ្គវតោសាវកសង្ឃោញាយៈបដិបន្នោភគ្គវតោសាវកសង្ឃោសាមីចេបដិបន្នោភគ្គវតោសាវកសង្ឃោយៈតិចំចន្តាអេសាភគ្គវតោសាវកសង្ឃោអាហុណៃយោបាហុណៃយោទេកេណៃយោអតិការណៃយោអនន្តរំបញ្ញាខេតំលោកាសាទេតំសុបដេបន្នាទីគុណសង្យុតតំសង្ឃ Yeah.
មិតញ្ញចសង្ឃំអិមេហេសង្ការេហេអភិពោជយិមិខ្ញុំសូមនមស្ការលោកអដ្ឋាអង្គសេរសីបង្គំគុណទាំងបីពលលំត្រៃលោកាសូមបន់កង្កសលឲ្យបានដល់យើងខ្ញុំណាទូលាយសូមអើយកំចាត់បងអបមង្គលទាំងឡាយអើយជាចង្ការឆ្ងាយក្តីអន្តរាយកំបីមានដោយកំឡាំងអនុភាពបញ្ញាលៀនព្រះប្រឹងកងរាស័យមានសំបានសានកំមានមួរដោយគុណមាសកាដៃរតនោសាសូមអានិសង្ឃនោមដាក់ដល់ឋានអភិណំសូមអនុមោទនីគុណកោជួយគេកូនកូនណាថ្ងៃនេះកូនមានសេចក្តីជ្រះថ្លាប្រពន្ធសន្តិទានជូនអ្នកមានគុណសូមទេវតាថែរក្សាកូនប្រុសកូនស្រីទាំងអស់គ្នានឹងសូមអំណាចចិត្តជ្រះថ្លាអំណាចចិត្តកតញ្ញូកតវេទីគោរពគុណដល់ពុកនេះគោរពគុណមាតាបិតាគោរពគុណតដូនតាតាសូមឲ្យកូនប្រុសកូនស្រីខ្ញុំណាបានជាជួងសម្បូរសប្បាយណាកូនណាវិធីសរសាយតាមយុទ្ធតាមស័កតំលេសុខទោរោគាភ័យបាបទទួលចង្រៃឯណាឯໃດឯទូមឲ្យដល់វាជាចង្ខាយឲ្យកូនចៅសុខសប្បាយឲ្យចម្រុងចម្រើនគ្រប់គ្រប់គ្នាណាកូនណាសាសនាទីសាលាកូនណាបានទៀតតាបុកាសណាយ៉ាងបានទេវិសុងវិសុងរាធានាថាយៈឯសារណេណេសហបញ្ចសីលាយាចាមេទុតិយំបេមេយំអន្តេនិទុងនិទុងរាហណនាយៈឯសារណេណេសហបញ្ចសីលាយាចាមេតតុយំបេមេយំវិសុងវិសុងរាខណដ្ឋាយៈតេសរណេនសហបញ្ចសីលានិកាណមោតសាភគវតាអរហតោសម្មាសម្ពុទ្ធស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 ាពុទ្ធំសរណំកិច្ឆាមិពុទ្ធំសរណំកិច្ឆាមិធម្មំសរណំកិច្ឆាមិធម្មំសរណំកិច្ឆាមិសង្ឃំសរណំកិច្ឆាមិសង្ឃំសរណំកិច្ឆាមិទុតិ
តយាមពេពុទ្ធំសរណង្គេឆាមិទុតយាមពេពុទ្ធំសរណង្គេឆាមិទុតយាមពេធម្មំសរណង្គេឆាមិទុតយាមពេធម្មំសរណង្គេឆាមិទុតយាមពេសង្ឃំសរណង្គេឆាមិទុតយាមពេសង្ឃំសរណង្គេឆាមិតតយាមពេពុទ្ធំសរណង្គេឆាមិតតយាមពេពុទ្ធំសរណង្គេឆាមិតតយាមពេធម្មំសរណង្គេឆាមិតតយាមពេធម្មរណង្គេឆាមិតតយាមពេសង្ឃំសរណង្គេឆាមិតតយាមពេសង្ឃំសរណង្គេឆាទេសរណកេហានាងបរិបណាងអាមេបន្តេបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអតិនេតិនីវេរមណីសិក្ខាបទំសមាទិយាមិអតិនេតិនីវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ឈបមាទដ្ឋានាវេរមណីសិក្ខាបទំសមាទិយាមិអិមានិបញ្ចសិក្ខាបទានិសាទុកង្កត្វាអបមាទេនិច្ចកាលังសមារខេតពំអាមេបន្តេសិលេណសុកតង្យន្តិសិលេណភោកសម្បតិសិលេណណពុតង្យន្តិតាសិសាអធយេអតមង្គេណវន្តេតកង្សំវរន្តមង្គុនធេកិតោទុសោគុនធោកម្មតុតមមង្គុនតមង្គេណវន្តេតតមង្សង្ឃេយោខលិតោទុសោសង្ឃោតតមង្សណែកូនៗ